ដឹងប្រពន្ធស៊ីសៀងរៀងស៊ីសុខអីអឺព្រោះបានចាក់នេះឯងណែបាច់ជ្រៀងខាងក្រៅដូចឈ្កួតអីយ៉ាងហេឥឡូវទៅមើលខ្ញុំម្ដងឈ្កួតជាងនឹងទៀតណោះណាំមុនឲ្យប្រពន្ធស៊ីសៀងឲ្យនាងស៊ីសុខដើម្បីឡើងសន្លប់ទៅណាំមុខណាក៏លឺតែបាត់នៅព្រោះឆ្នាំនេះខ្ញុំជ្រៀងដល់ប្រុសលឺហើយកំខឹងតែខ្ញុំតែអញ្ចឹងឲ្យតបាត់គេល្បីខ្ញុំកែច្រើនណាស់ណាំនិងអបពុនស៊ីសុបអបនាងស៊ីសៀងខ្ញុំផឹកខ្ញុំជ្រៀងខ្ញុំស្រវឹងខ្ញុំទៅដីក្រំផ្ទះរួចមិនលើដីកណ្ដាលផ្លូវឲ្យជ្រុកមកឈ្មោះដីក្រំផ្ទះនោះថាសំណាងពោះបានឆ្កែលិតមកទៅយកបពុនខ្ញុំមើលពូចណាស់មិនចូលតាន់ដឹងតតែផ្ទះនឹងម៉ែកាន់សិលឲ្យអើចៅវត្តមិនស្រួលខ្ញុំផឹកស៊ីលោឡាឲ្យក្មេងអត់មត់តែថ្ងៃមុនគាត់អត់មត់អត់មត់គាត់ចុះ5ជើងខ្ញុំធ្លាក់ពីកំចន្ទាបាក់ពេញឈាមឆោក្នុងចិត្តខ្ញុំឆ្ងល់អត់មត់អត់មត់តើខ្ញុំឡើងបើពេលគាត់ថាសាក់ចិត្តមើលទៅចិត្តគេចិត្តយើងគូសាទុំនឹងតនឯង5ជើងចាំសុំទោសសិលខ្ញុំភ័យងឹកស្ទុះពីដីរត់មករកតាមលេបម៉ែក្មេងមកផ្លែតណាស់អាប់អាប់ហើយបានទី7អូយសុំខ្លាចឲ្យប្រពន្ធពួចអ្នកកាន់សិលគូសាខូចខលខាងទី3 7អត់មានបញ្ហាក្រតកេផាក់ស៊ីឡូឡាតិចទួយវៃគេហើយចាំមើលតាខ្ញុំឈប់ផាក់ស៊ីស្ងាត់ផ្ទះចងងអង្គខ្លួនឆ្នាំមុនឲ្យខ្លួនស៊ីសៀងឲ្យនាងស៊ីសុបដើម្បីឡើងសំឡំទៅណាមកណាក៏លឺតែបត់នឹងហើយឆ្នាំនេះខ្ញុំជ្រៀងដល់ប្រូលឺហើយកំខឹងតែខ្ញុំតែអញ្ចឹងឲ្យតបាត់គេល្បីខ្ញុំកែច្រើនណាស់ណាំនិងអបពុនស៊ីសុខអឹកនាងស៊ីសៀងខ្ញុំផឹកខ្ញុំច្រៀងខ្ញុំស្រវឹងខ្ញុំទៅដីក្រំផ្ទះរួចមិនលើដីកណ្ដាលផ្លូវឲ្យជ្រុកមកឈ្មោះដីក្រំផ្ទះនោះថាសំណាងពុះបានឆ្កែលិតមកទៅយកបពុនខ្ញុំមើលពុះណាស់មិនចូលដណ្ដឹងតតែផ្ទះនឹងម៉ែកាន់សិលឲ្យអើចៅវត្តស្រួលខ្ញុំផឹកស៊ីលោឡាក់ឲ្យក្មេងអត់មត់តែថ្ងៃមុនប្លត់អត់មត់អត់មត់តបចុះ5ជើងខ្ញុំធ្លាក់ពីកំចន្ទាបាក់ពេញឈាមឆោក្នុងចិត្តខ្ញុំឆ្ងល់អត់មត់អត់មត់គាត់ទាត់ឡើងបើហើយគាត់ថាសាក់កិតមើលទៅចិត្តគេចិត្តយើងពុំសារទុំនឹងតរឯង5ជើងចាំសុំទោសសិលខ្ញុំភ័យងឹតស្ទុះពីដីរត់មករកតាមលេបម៉ែក្មេងមកផ្លែតណាស់អាប់អាប់ហើយបានទី7អូយសុំខ្លាញ់ឲ្យប្រពន្ធពួចអ្នកកាន់សិលពុំសារខុយខលថាងទី3 7អត់មានបញ្ហាបានកូនសាលអោដោយខ្ញុំឲ្យអញវិញក៏ដែររកវិញឆ្លាក់អី